តោះត្រកិជនជាទីមេត្រីបើយោងទៅតាមការចែងសាយរបស់សាពើដាមីន CNA នៅថ្ងៃអង្គារទី11ខែមករាឆ្នាំ2022បានបញ្ជាក់ថាក្រុមហ៊ុន Apple ក្រុងអនុញ្ញាតឲ្យប្រើវិធីសាស្ត្រផ្សេងក្នុងការទូតប្រាក់នៅលើ App Store សម្រាប់ប្រទេសកូរ៉េ និតិតក្កទូរគមនីកម្មរបស់ប្រទេសកូរ៉េខាងត្បូងបានអីដូចថាក្រុមហ៊ុន Apple ក្រុមអនុញ្ញាតឲ្យមានការទូទាត់ប្រាក់តាមក្រុមហ៊ុនផ្សេងៗនៅលើ App Store របស់ខ្លួនដើម្បីអនុវត្តតាមច្បាប់ផាមឃាត់របស់ប្រទេសបាត់កកពាក់ព័ន្ធនឹងការបញ្ខំអ្នកបង្កើតកម្មវិធីឬ developer ឲ្យប្រើប្រព័ន្ធទូទាត់របស់ពួកគេនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន CNA នៅថ្ងៃទី11ខែមករាឆ្នាំ2022គណៈកម្មការទំនាក់ទំនងកូរ៉េហៅថា KCC បានស្នើសុំក្រុម Apple និងក្រុមហ៊ុន Alphabet មេធំរបស់ Google ដែលជាក្រុមហ៊ុនបច្ចេកវិទ្យារបស់สหរដ្ឋអាមេរិកឲ្យបងកើតផែនការអនុលោមតាមច្បាប់ដែលបានចូលជាធរមានកាលពីខែកញ្ញាឆ្នាំ2021 KCC បានបញ្ជាក់ថា Apple គ្រងនឹងអនុញ្ញាតឲ្យប្រើប្រាស់ប្រព័ន្ធទូទាត់ផ្សេងបានក្រៅពីរបស់ Apple ដែលមានថ្លៃសេវាទាបបើធៀបទៅនឹងតម្លៃសេវា30%នាពេលបច្ចុប្បន្នគួជម្រាបផងដែរថាប្រទេសកូរ៉េខាងត្បូងបានបិទការទូទាត់ប្រាក់តាមរយៈប្រព័ន្ធប្រតិបត្តិការរបស់ក្រុមហ៊ុន Apple ដែលមានការកាត់ថ្លៃសេវារហូតដល់30%កាលពីឆ្នាំមុន